តើការបន្លំខ្លួនចុះដល់មូលដ្ឋានរបស់នាយករដ្ឋមន្ត្រីគឺជាការពញាក់ឲ្យមន្ត្រីយកចិត្តទុកដាក់ទៅលើការងារកាលពីយប់ថ្ងៃទី17ខែកក្កដាឆ្នាំ2024នេះសម្តេចអធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីកម្ពុជាបានបន្លំស្លៀកពាក់ឯកសណ្ឋានជាពលរដ្ឋសាមញ្ញហើយចុះទៅពិនិត្យមើលស្ថានភាពទីតាំងលក់ដូររបស់ប្រជាពលរដ្ឋនៅតំបន់ Pub Street ស្ថិតនៅក្នុងខេត្តសៀមរាបសម្តេចអធិបតីបានប្រកាសថាសម្តេចនឹងឆ្លៀតពេលចុះពិនិត្យតាមដានការងារនៅមូលដ្ឋានបន្តទៀតដើម្បីឲ្យដឹងច្បាស់ថាគោលនយោបាយដែលដាក់ចេញសម្រាប់បានជោគជ័យកម្រិតណាសូមស្ដាប់ការបញ្ជាក់របស់សម្តេចនាយករដ្ឋមន្ត្រីនៅក្នុងពិធីបញ្ចុះបឋមសិលាសាងសង់សារមន្ទីរសម្តេចព្រះព្រំរតនមុនីពុនសែមស្ថិតនៅក្នុងខេត្តសៀមរាបកាលពីព្រឹកថ្ងៃទី18កក្កដាខ្ញុំមួយឆ្នាំដំបូងខ្ញុំពាក់ក្រវ៉ាត់កច្រើនណាស់ហើយទលាប់ខ្ញុំនេះគឺមិនចុះឈិតក្រវ៉ាត់កមកទេតែឆ្នាំទី1ខ្ញុំចំណាយពេលច្រើននៅរដ្ឋបាលលើដោយសារត្រូវចេញទៅក្រៅប្រទេសត្រូវទទួលបដិសង្ការកិច្ចត្រូវប្រកាសដាក់គោលនយោបាយចេញត្រូវចុះទៅតាមក្រសួងបូកសរុបឆ្នាំទី1ដើម្បីឲ្យស្គាល់តែសំខាន់ឆ្នាំទី2ទៅគឺជាឆ្នាំដែលចុះតាមដានត្រួតពិនិត្យនៅការដាក់ចេញនៅគោលនយោបាយឆ្នាំទី1អញ្ចឹងបើខ្ញុំប្រកាសរឿងការអនុវត្តគោលនយោបាយរៀបចំទីរកឋានក្រសួងត្រូវប្រាប់ខ្ញុំហើយខ្ញុំនឹងចុះទៅមើលរៀបចំបានល្អយ៉ាងម៉េចអត់ប្រាប់ខ្ញុំទេខ្ញុំនឹងចុះទៅខ្ញុំដាក់គោលនយោបាយពង្រឹងមណ្ឌលសុខភាពខ្ញុំដាក់ចំណាយថវិកាឲ្យហើយរាប់សិបលានដុល្លារអញ្ចឹងប្រាប់ខ្ញុំថាជំហានមួយនេះធ្វើបានប្រមាណមណ្ឌលសុខភាពហើយខ្ញុំនឹងចុះទៅឆែកតែម្ដងអញ្ចឹងសូមជូនទៅឯកឧត្តមរដ្ឋមន្ត្រីទទួលបន្ទុកនៅវិស័យអតិភិបពួកខ្ញុំចុះទៅហើយហើយចុះទៅខ្ញុំអត់ប្រាប់មុនទេកន្លែងខ្លះខ្ញុំសញ្ញោដែរតែសញ្ញោប្រហែល10នាទីមុនឯឧត្តមមកជាមួយខ្ញុំឡើងឡានមួយខ្ញុំទៅលោកបណ្ឌិតយងពៅអគ្គលេខាធិការរាជបណ្ឌិតសភាកម្ពុជាបានបញ្ជាក់តាមរយៈវត្ថុវិយោថាការដែលនាយករដ្ឋមន្ត្រីធ្វើបែបនេះមិនជារឿងខុសឆ្គងនោះទេការធ្វើដូច្នេះក៏អាចទទួលបាននៅព័ត៌មានពិតពីទីតាំងផ្ទាល់ដើម្បីផ្ទៀងផ្ទាត់ជាមួយនឹងរបាយការណ៍បាទទី1យើងចង់បញ្ជាក់ថាអត់មានទោះខុសអត់មានច្បាប់ចែងថាទោះខុសអីទេនិយាយរួមគឺជាការផ្ទៀងផ្ទាត់ល្អមួយសម្រាប់អ្វីដែលសម្រាប់នាយករដ្ឋមន្ត្រីតែងតែទទួលតាមរបាយការណ៍និងទស្សនវិជ្ជាជាក់ស្ដែងដែលបានជួបដោយផ្ទាល់ពីព្រោះកាលណាទៅជាមហាជនសាមញ្ញអញ្ចឹងបើទោះជាយ៉ាងណាគឺអត់មានអ្នកណាបានដឹងបានស្គាល់លោកទេកុំឲ្យតែជិះវៀងតែទៅគៀប៉ុន្តែបើដើរធម្មតាធម្មតាគេមិនស្គាល់ទេអញ្ចឹងពេលហ្នឹងសម្ដេចនឹងទទួលបានព័ត៌មានពិតថាតើសភាពការតែលើបញ្ហាផុសជ្រីតហ្នឹងតែលើបញ្ហាទេសចរហ្នឹងនៅសៀមរាបហ្នឹងយ៉ាងដូចដាច់ដែរតើការរៀបចំទីក្រុងឬក៏បញ្ហាផ្សេងៗទៀតដែលចង់សង្កេតហ្នឹងយ៉ាងដូចដាច់ដែរបើធៀបនឹងរបាយការណ៍របស់សមាជិករបស់ដែនដីជំនាញដែលបានបញ្ជាក់ដែលបានធ្វើជូននាយករដ្ឋមន្ត្រីបាទអញ្ចឹងជាការផ្ទៀងផ្ទាត់ល្អទេបាទដូចគ្នានឹងបណ្ឌិតយងពៅលោកអ៊ូចាន់រ័ត្នសហស្ថាបនិកនឹងជាអនុប្រធានគណៈបកកែតម្រង់កម្ពុជាបានចាត់ទុកការបន្លំចុះតាមមូលដ្ឋានរបស់នាយករដ្ឋមន្ត្រីគឺមិនមែនជារឿងទាស់ខុសនោះទេនៅប្រទេសផ្សេងក៏មានការធ្វើដូច្នេះហើយថ្នាក់ដឹកនាំកម្ពុជាមុនក៏ធ្លាប់ធ្វើបែបនេះដូចគ្នាដែរក៏ប៉ុន្តែលោកអ៊ូចាន់រ័ត្នបារម្ភខ្លាចក្រែងនាយករដ្ឋមន្ត្រីគ្មានពេលគ្រប់គ្រាន់ដើម្បីចុះតាមមូលដ្ឋានឬមិនអាចចុះបានគ្រប់កន្លែងដូច្នេះប្រសិនបើចង់ដឹងពីសុខទុក្ខរបស់ប្រជាពលរដ្ឋ
លោកអ៊ូចាន់រតថាគូតែបើកលំហសេរីភាពសារព័ត៌មានឲ្យបានទូលំទូលាយរួមទាំងព័ត៌មានពីប្រជាពលរដ្ឋខ្ញុំឃើញការចុះនេះវាមិនខុសទេក្នុងសម័យកាលមុនជាវិទ្យានៃកាលពីសម័យដែលមិនមានព័ត៌មានចែកជាយណាបាទនយោបាយរដ្ឋមន្ត្រីក្តីស្ដាច់ជាពិសេសនៃចិនស្ដាច់ចិនខ្លះតែងខ្លួនចុះទៅប្រឡំធ្វើវិជារិះអីជាដើមទៅកើតបាទតែគុំធំនៅក្នុងប្រទេសកម្ពុជាខ្លះក៏ធ្លាប់ធ្វើបែបហ្នឹងដែរបាទដើម្បីដឹងពីសុខទុក្ខនោះជារឿងមួយល្អទេមិនអីទេបានកំសាន្តផងលំហែកាយផងហើយដឹងសុខទុក្ខវិជាប្រត់ផងប៉ុន្តែខ្ញុំគិតថាក្នុងសម័យកាលមួយនេះបើចង់ដឹងសុខទុក្ខវិជាប្រត់តែលោកលោកជានាយករដ្ឋមន្ត្រីលោកមិនមានពេលគ្រប់គ្រាន់ដើម្បីចុះធ្វើបែបនៅគ្រប់កន្លែងទេបាទដូច្នេះអ្វីដែលសំខាន់នៅពេលនេះគឺបើកលំហសេរីភាពសារព័ត៌មានហ្នឹងឲ្យបានល្អទៅឲ្យទំនុំទលាយទៅបាទរួមទាំងព័ត៌មានពីប្រជាប្រត់ហ្នឹងតាមដានមើលទៅគ្រប់កន្លែងទាំងអស់ប្រជាប្រត់លើកឡើងនឹងមានការយំទួញសោកអីអយុត្តិធម៌អីគ្រប់កន្លែងនឹងសត្វលោកអាចតាមដានបានហើយហើយបើចង់បញ្ជាក់អាចចុះម្ដងមកកាលឬក៏សួរទៅមន្ត្រីថ្នាក់មូលដ្ឋានហ្នឹងថែមទៅហើយជាពិសេសតំណាងរាជជាង100អ្នកហ្នឹងដែលជាដេកមកឃ្លាំមើលការអនុវត្តច្បាប់ក្តីតាមដានពីសុខទុក្ខរបស់ប្រជាពលរដ្ឋហ្នឹងក្តីបារម្ភរបស់ពីជួយប្រត់ទៅតាមមូលដ្ឋានអីហ្នឹងអានឹងសត្វតែជាយន្តការដែលអាចជួយរដ្ឋាភិបាលបានហើយឲ្យដឹងណាពាក់ព័ន្ធទៅនឹងការងាររបស់តំណាងរាស្ត្រលោកអ៊ូចាន់រតលើកឡើងដែរថាយើងឃើញបន្ទាប់ពីបញ្ញាគណៈបកប្រឆាំងដែលមានសក្តានុពលពីអាណត្តិនេះតំណាងរាស្ត្រតែចេញពីគណៈបកទី1ហើយអាណត្តិនេះទៀតមានតំណាងរាស្ត្រដែលគណៈបកអ៊ូជិតមានជាប់ប្រមាណអ្នកនោះតែដូចជាមិនមានសកម្មភាពដូច្នេះប្រឡងមកនេះមិនទៅឃើញតំណាងរាស្ត្រមានសកម្មភាពអីនៅមូលដ្ឋានយកចិត្តទុកដាក់អីជាមួយពាជ្ញាប្រទេសអញ្ចឹងណាជាការសង្កេតរបស់ខ្ញុំហើយជាតម្រូវការចាំបាច់ណាតំណាងរាស្ត្រត្រូវទៅចុះជាប់ពីជាមួយពាជ្ញាប្រទេសហ្នឹងដើម្បីស្ដាប់ដឹងពីសុខទុក្ខពីក្តីកង្វល់របស់ពាជ្ញាប្រទេសហ្នឹងពីតម្រូវការរបស់ពាជ្ញាប្រទេសហ្នឹងជារឿងចាំបាច់ណាហើយបើសិនជាតំណាងវាអត់ចុះទេខ្ញុំជឿថាមិនដឹងពីប្រត់នឹងទៅប្រាប់អ្នកណាទេហើយការអនុវត្តច្បាប់នៅមូលដ្ឋានក្តីនៅក្នុងក្រមជាតិក្តីនឹងក៏មិនមានអ្នកទីផ្សេងបណ្ឌិតណាអ្នកឆ្លอมមើលណាព្រោះទូនទីតំណាងវានឹងជាអ្នកឆ្លอมមើលការអនុវត្តច្បាប់ឬការអនុវត្តគោលនយោបាយនានានឹងឬគោលនយោបាយជាតិនឹងបាទតើការចុះពិនិត្យស្ថានភាពជាក់ស្ដែងតាមមូលដ្ឋានជាការបញ្ញាក់ទៅដល់មន្ត្រីឲ្យមានការប្រុងប្រយ័ត្នចំពោះការបំពេញការងាររបស់ខ្លួនលោកបណ្ឌិតយងពៅយល់ឃើញថានាយករដ្ឋមន្ត្រីធ្វើដូច្នេះអញ្ញាធរក្រសួងមានសមត្ថកិច្ចមួយចំនួននិងប្រយ័ត្នប្រយែងទៅលើការងាររបស់ពួកគេជារួមលោកចង់បានការធ្វើបែបនេះជាយូរមកហើយបាទជាទស្សនៈខ្ញុំមែនតើខ្ញុំចង់បានបែបនេះយូរហើយដោយសារតែយើងនិយាយឲ្យការពិតជាក់ស្ដែងទៅរបាយការណ៍តែងរបាយការណ៍ make up ឬក៏របាយការណ៍មកនិយាយខ្លះបាទអញ្ចឹងប្រសិនបើបានចុះទៀងទាត់អញ្ចឹងសមត្ថកិច្ចដែនដីមួយចំនួនឬក៏ក្រសួងសមត្ថកិច្ចមួយចំនួន
នឹងប្រយ័ត្នប្រយែងទៅលើការងាររបស់ខ្លួនធៀបនឹងរបាយការណ៍របស់ខ្លួនបាទរបាយការណ៍យ៉ាងម៉េចគឺការងារយ៉ាងនោះជៀសវាងរបាយការណ៍ make up បាទហើយតាមខ្ញុំស្ដាប់សារសម្ដេចនឹងលោកអញ្ជើញចុះទៅតាមបឋមសិក្សាកុមារតូចនឹងមន្ត្រីសុខភាពបាទនេះបើការនេះម៉េចខ្ញុំអបអរសាទរពីព្រោះនឹងធ្វើឲ្យមានការប្រយ័ត្នប្រយែងទៅលើការផ្ដល់សេវាជូនប្រជាពលរដ្ឋបាទហើយនឹងប្រយ័ត្នប្រយែងទៅលើក្រមសីលធម៌វិជ្ជាជីវៈផងដែរលោកបណ្ឌិតយងពៅបន្ថែមថាបាទយើងមានសុខេយមទៅលើនេះបើយើងមើលជ្រុងវិជ្ជមានយើងមើលជ្រុងវិជ្ជមានន័យថាធ្វើឲ្យមន្ត្រីនិងអាជ្ញាធរដែនដីទាំងអស់ហ្នឹងគាត់មានការប្រយ័ត្នប្រយែងក្នុងការបំពេញការងារនិងការធ្វើរបាយការណ៍ទៅថ្នាក់ដឹកនាំបន្តបន្ទាប់បាទអាហ្នឹងយើងមើលជ្រុងវិជ្ជមានប៉ុន្តែបើមើលជ្រុងមួយទៀតវាមិនអវិជ្ជមានទេប៉ុន្តែជ្រុងមួយទៀតចង់បញ្ជាក់ថាប្រហែលជារបាយការណ៍កន្លងទៅហ្នឹងអាចជារបាយការណ៍ដែលទុកចន្លោះប្រហោងឲ្យនាយករដ្ឋមន្ត្រីមានការដាក់មន្ទិលបាទអញ្ចឹងបាទអញ្ចឹងសម្ដេចត្រូវតែចុះទៅផ្ទៀងផ្ទាត់ខ្លួនឯងដោយគ្រាន់តែបញ្ជាក់ទៅលើប្រព័ន្ធសុវត្ថិភាពមុនប្រមាណនាទីអីអញ្ចឹងទៅបាទអញ្ចឹងនេះជាបញ្ហាមួយបាទបាទរីឯលោកអ៊ូចន្ទរតបានបង្ហាញការយល់ឃើញយ៉ាងដូចនេះអឺប្រកបតែមិនមានន័យថាចុះអញ្ចឹងវាអត់អីទេបើសិនជាមានពេលណាព្រោះថាវាអត់អាចបានទលំទលាយទេបាទចាំតែជាការបញ្ញាក់ស្មារតីដល់មន្ត្រីដល់អីដែលលាក់បាំងព័ត៌មានហ្នឹងប៉ុន្តែយើងមានយន្តការច្រើនណាដែលក្រៅពីការចុះទាល់ណាហើយអាចទទួលផលបានច្រើនគឺសារព័ត៌មានសារភាពនៃសារព័ត៌មានហ្នឹងឲ្យទលំទលាយទៅអាចទទួលព័ត៌មាននឹងបានច្រើនមែនតើហើយយន្តការសភាតំណាងរាស្ត្រគ្រប់ផ្លែងហ្នឹងគួរតែចុះត្រួតពិនិត្យការអនុវត្តច្បាប់ស្តុកទុកជាប្រវត្តិអីនឹងគ្រប់រឿងទាំងអស់ហ្នឹងពីក្តីកង្វល់ផុសជាប្រវត្តិណាបាទដូច្នេះវាប្រសើរហើយបើសិនជាចាំបាច់នាយករដ្ឋមន្ត្រីត្រូវតែចុះបែបនេះខ្ញុំជឿថាក្រៃលោកអត់មានពេលគ្រប់គ្រាន់ព្រោះវាមានរឿងច្រើនកន្លែងតែគ្រាន់តែថាធ្វើឈ្មោះម្ដងម្កាលដើម្បីបញ្ញាក់ស្មារតីអីអាហ្នឹងវាជារឿងល្អហើយសូមជម្រាបថាបើតាមសម្ដេចធិបតីហ៊ុនម៉ាណែតការចុះដល់មូលដ្ឋានដូចនេះមិនមែនចង់ចាប់កំហុសមន្ត្រីណានោះទេក៏ប៉ុន្តែដើម្បីពិនិត្យមើលការងារជាក់ស្ដែងនៅតាមមូលដ្ឋានតែប៉ុណ្ណោះ